ជាមនុស្សគឺនឿយហត់បែបនេះហើយតាមសម្រួលទៅណាហើយខំប្រឹងធ្វើការចាំណាឯងខំប្រឹងធ្វើការដូចជាអ្នកដទៃប្រាក់កម្រៃឯងក៏ដូចជាអ្នកដទៃដែរបើនឿយហត់ជាងអ្នកដទៃធ្វើជាមនុស្សគឺនឿយហត់បែបនេះហើយតាមសម្រួលទៅណាហើយខំប្រឹងធ្វើការចាំណាឯងខំប្រឹងធ្វើការដូចជាអ្នកដទៃប្រាក់កម្រៃឯងក៏ដូចជាអ្នកដទៃដែរបើនឿយហត់ជាងអ្នក នំប៉័ងចេញថ្មីទៀតហើយណាមិនចេញថ្មីឬអីទេគឺស្នូកក្តៅគឺអ៊ីសកដាក់សាច់ក្តាមហើយសាច់ក្តាមហ្នឹងគឺលយមែនតែនគឺវារៀងថ្លៃដែរគឺប្របែកវាបានអញ្ចឹងណាហើយឡងតសៃតសៃគួរឲ្យចង់ញ៉ាំមែនតែនហើយសំខាន់រសជាតិវាឆ្ងាញ់ទៀតណែអរគុណណាមួយបេះដូង1000រៀល ស្នេហ៍យើងមិនបង្ហាញតែមិនលះបង់ស្រឡាញ់បងខ្លាំងខ្លាំងតែមិនប្រកាន់អ្នកផ្សេងគេមិនដឹងតែពួកយើងដឹងច្បាស់រឿងស្រឡាញ់គ្នានឹងខ្វះគ្នាមិនបានដើម្បី វេចលោកអើយយុវតីម្នាក់ដេកឈឺនៅផ្ទះរាប់ខែដោយមិនដឹងមូលហេតុពេលនេះម្ដាយនាងបានយកទៅពេទ្យពេទ្យប្រាប់ថានាងកើតជំងឺខ្វះផ្លែឈើ46មុខ តបរនឹកជួយមកនិយាយ បុគ្គលិកធនាគារម្នាក់សំងំយំនៅក្នុងបន្ទប់មិនព្រមចេញទៅណាព្រោះខឹងមេប៊ូលីថាប្អូនអាចរកអតិថិជនជូនធនាគារបានប៉ុន្តែប្អូនមិនអាចរកសង្សារឲ្យខ្លួនឯងបានអាយុ73នៅតែស៊ីងកល យើងរកស៊ីយើងបង្កើតអាជីវកម្មមួយយើងអត់ត្រូវខ្មាស់គេទេអូនទោះបីអាជីវកម្មហ្នឹងតូចក៏ដោយធំក៏ដោយបើឡែតែគិតថាអាជីវកម្មដែលបើកដំបូងហ្នឹងវាតូចខ្មាស់គេអត់ហ៊ានធ្វើវាអូនឯងគ្មានថ្ងៃជោគជ័យទេអូនធ្វើអ្វីក៏ដោយគេចាប់ផ្ដើមពីតូចរហូតទៅដល់ធំឃើញពូឯងអាធូដេក៏ពូអាចជិះបានជិះយកវា មានអូនឲ្យបងគយគុនបើសិនអូនចិត្តទុនមកសម្លាលក់ បងអូនណាសំពីរយអូនសំដូចជាមួយថ្ងៃអូនហើយបងគិមសិនអូនកំពុងសេរីព្រោះតែពេលនេះមិនមិនតន់ព្រមទេអូនសុំមួយរយៈពេលមិនណា អូឆ្នាំដេកចាំរកមានអូនឲ្យបងគយគុនបើសិនអូនចិត្តទុនមកសម្លាលក់ បងអូនណាសំពីរយអូនសំដូចជាមួយថ្ងៃអូនហើយបងគិមសិនអូនកំពុងសេរីព្រោះតែពេលនេះមិនមិនតន់ព្រមទេអូនសុំមួយរយៈពេលមិនណា អូឆ្នាំដេក គិតគិតទៅភាសាខ្លួនឯងណា2024ដាច់ដាបចង់ងាប់អូតលុយស៊ីអីគ្មានផង បានឆ្លងឆ្នាំដល់2025គេដែរណា ជីវិតអញក៏អញហែអញញ៉ៃហ៎បែ ឯងនៅតែម្នាក់ឯងអញ្ចឹងមិនអាចកោទេឯង អាចកោទៅចង់រកមនុស្សម្នាក់មកកំដរក្បែរយល់ល្អសូមឲ្យតែជាមនុស្សពូកែអន់ធ្មត់ខ្លាំងទៅបានហើយ ហេតុអីទៅ ក៏ព្រោះចង់ឲ្យ នំប៉័ងចេញថ្មីទៀតហើយណាមិនចេញថ្មីឬអីទេគឺស្នូកក្តៅគឺអ៊ីសកដាក់សាច់ក្តាមហើយសាច់ក្តាមហ្នឹងគឺលយមែនតែនគឺវារៀងថ្លៃដែរគឺប្របែកវាបានអញ្ចឹងណាហើយឡងតសៃតសៃគួរឲ្យចង់ញ៉ាំមែនតែនហើយសំខាន់រសជាតិវាឆ្ងាញ់ទៀតណែអរគុណណាមួយបេះដូង1000រៀល